មិនចាប់ព្រឹកនេះទេជាងនៅតែទៀតទៀតយុទ្ធសាស្ត្រសម្រាប់ទូទាំងនេះដែលពីព្រោះព្រមម្ចាស់មិនបានខុសទៅនឹងច្បាប់សាសនាច្បាប់ជាតិប្រាប់អន្តរជាតិទៅទីសោះព្រមម្ចាស់ព្រោះតែមានទឹកប្រដ័យមានឆន្ទៈក្នុងការជួយរួមចំណែកតាមមួយក្នុងការជួយជាតិសាសនាតាមរយៈការអប់រំផ្សព្វផ្សាយសិល5តែប៉ុណ្ណោះសូមអរគុណអរគុណអឺទីនេះជាវត្តបន្តីសរដែលស្ថិតនៅក្នុងក្រុងបាត់ដំបងនិងហើយគំចាស់ដែលទទួលមានបញ្ហារោងការបណ្ដឹងចេញពីព្រះអង្គគ្រូចៅអធិការហើយនឹងដាក់ដឹកនាំមួយចំនួនទៅជាផងនឹងដែរដេញចេញប្រសងនឹងមិនមែនប្រសងទាំងអស់ទេនឹងព្រះអង្គគ្រូចៅអធិការនឹងដាក់ដឹកនាំមួយចំនួនដូច្នេះកុំយល់ច្រឡំថាប្រសងនឹងជិត100អង្គ100អង្គនឹងដេញចេញឲ្យសោះមិនមែនទេមិនមែនទេប្រសងក្នុងវត្តអង្គខ្លះលោកអាចបានគ្រប់គ្រងទេនឹងជាចំណាត់ការរបស់អង្គគ្រូចៅអធិការនឹងដាក់ដឹកនាំមួយចំនួននៅក្នុងវត្តដំរីសោះតែប៉ុណ្ណោះគាត់ដំរីសោះស្ថិតនៅក្នុងក្រុងបាត់ដំបងនេះហើយគុណចាក់ព្រមានសាំងរិទ្ធីគុណចាក់ជាជាអ្នកស្នាក់នៅក្នុងនៅទីនេះផ្ទាល់ហើយព្រះអង្គទៅចូលរួមជាមួយយើងគុណចាក់គឺនៅបានទៅចេញដូចអ្វីដែលលោកបាននិយាយថាទុកពេលឲ្យត្រឹម3ថ្ងៃថ្ងៃនេះជាថ្ងៃទី3ដែលលោកត្រេកចេញទឹកមែនអញ្ចឹងហ្នឹងហើយលោកបាននិយាយត្រឹមទៀតថាបើមិនចេញទេនៅទីនេះក៏មិនសុខដែរលោកនឹងមានអ្នកផ្សេងឲ្យមកជួយឲ្យថាជាសេនាធិការភាគីពាក់ព័ន្ធតែជាប្រតិអាជ្ញាធរនឹងឯងនឹងឲ្យមកធ្វើបាបលោកឲ្យសពប្រទេសយ៉ាងអញ្ចឹងលោកមានតង់ដីការពេលនេះយកចំពោះក្រុមយុវជនចំពោះខាងក្រុមប្រសងដែលរិះចោចាដើម្បីឲ្យមានយុវជនធ្វើសម្រាប់លោកម្ចាស់ទៅទីទៀតតើបងអញ្ចឹងអ្នកដែរនិយាយពាក់ព័ន្ធជាមួយខែនឹងបើសិនបាគុណម្ចាស់រដ្ឋាភិបាលនៅវត្តហើយគេនឹងបញ្ជូនចំណាត់តើការរបស់គេមកធ្វើបាបគុណម្ចាស់រដ្ឋាភិបាលហ្នឹងគុណម្ចាស់ណាដែរជាអ្នកដែរនិយាយអ្នកនិយាយហ្នឹងគឺព្រះអង្គគ្រូចារតិការនៅលោកមានសំដីការអញ្ចឹងយើងថាបើតាំងនេះមិនបានសពដែរយើងបើលោកនិយាយអញ្ចឹងអាហ្នឹងក៏មិនដឹងថាម៉េចដែរវាទឹកប្រដ័យរបស់លោកបើលោកអង្គគ្រោះប៉ុណ្ណឹងអាហ្នឹងក៏តាមទៅម៉េចទៅប្លង់ទៅមូលចរន្តពោញាតញោមនេះជាសកម្មភាពនៃការបណ្ដេញព្រះសង្ឃចេញហើយបន្ទាប់ពីការឡាយលើកទី1របស់យើងមកគឺមានការដាច់ឡាយហើយយើងឡាយបន្តទៀតយើងឡាយនឹងដើម្បីផ្សព្វផ្សាយជាសាធារណៈនៅអវ័យដែលពិចារតការបានធ្វើមកលើគុណម្ចាស់ដែលចូលរួមកិច្ចការងារសង្គមហើយត្រូវបានបណ្ដេញចេញពីវត្តចាប់ផតអត់ទេបងជួយផតខ្ញុំមកផតយើងសម្រាប់ទទួលតែទទួលបានរបស់គឺមិនមែន5%ទេតែ5%ទៅចូលរួមកម្មវិធីអប់រំតែសាស្ត្រាហើយចេញចេញអាហ្នឹងពិចារណាតាមខ្លួនឯងថាសមឬក៏មិនសមហើយមួយផ្នែកទៀតដែលខ្ញុំគិតប្រសងដូចគ្នាដែល4សិក្សារៀនទៅដូចគ្នាខ្ញុំគណៈថ្នាក់កថាព្រះអង្គគ្រូតែចារអតិការលោកគាត់តែពិចារណាហ្នឹងបាទពិចារណាពាក់ព័ន្ធទៅនឹងសកម្មភាពនៃការទៅជាញាប្រសងដែលលោកមានឆន្ទៈក្នុងការចូលរួមកិច្ចការងារសង្គមព្រោះប្រទេសរបស់យើងសាសនារបស់យើងប្រសិនបើអត់មានប្រសងដែលគិតប្រយោជន៍សង្គមអត់មានប្រជាពលរដ្ឋដែលគិតប្រយោជន៍សង្គមហើយយើងអត់ខោជាប៉ុណ្ណឹងទេជាក់ស្ដែងយើងមើលព្រះអាចារ្យហ៊ុនទៀវហើយបានធ្វើចំណងស្វាយាវហើយវិបត្តិនាសំមិនធឿននឹងហើយអ្នកប្រាជ្ញឈ្នះហាជាទីច្រើនដែលលោកគិតនឹងទោះតស៊ូសពគ្រប់បែបយ៉ាងទលីលះបងគ្រប់បែបយ៉ាងដើម្បីពុកប្រហេតជាតិពុកប្រហេតសាសនាពុកប្រហេតមានតែគុំទឹកដីយើងនៅសពទៅនឹង
ហើយដោយសារគុណបំណាច់របស់ពុទ្ធៈបរោះពុទ្ធៈវិរៈសង្ឃស្នេហាជាទាំងអស់ហ្នឹងហើយបើសិនបើអត់មានពុទ្ធៈវិរៈសង្ឃហើយនឹងវិរៈជនស្នេហាជាទាំងអស់ហ្នឹងយើងអត់មានសល់តិចដីអីប៉ុណ្្នឹងទេហ្នឹងយើងបាត់បង់អស់ហ្នឹងរងាយយើងសល់ស្អីយើងអត់សល់ស្អីហើយបើក្នុងសង្គមយើងនៅពេលដែលប្រសង់ធ្វើល្អប្រសង់ជួយរួមប្រយោជន៍កិច្ចការងារសង្គមហើយរងនៅការបណ្ដេញចេញរងការគម្រាមកំហែងឯបែបហ្នឹងយើងដាក់សំណួរគឺថាតើថ្ងៃខាងមុខតើសាសនាយើងនឹងខ្វាយជាបែបណាតើសង្គមរបស់យើងនឹងខ្វាយជាបែបណាតើប្រទេសជាតិរបស់យើងនឹងខ្វាយជាបែបណាតើយើងមានគិតថាយើងអាណិតគុណចៅចំនួនក្រោយរបស់យើងចំនួនយើងលំបាកប៉ុណ្ណឹងហើយចំនួនគុណចៅចំនួនក្រោយរបស់យើងក៏ប្រកបតែគាត់ហ្នឹងព្រោះនៅមានសុខសន្តិភាពមានរហូតមានចောက်ការសិក្សាសេដ្ឋកិច្ចការងារចិញ្ចឹមមុខរបរអីសង្គមអត់បើក្នុងនាមយើងជាអ្នកសត្វតែជាអ្នករៀនសូត្រហើយសង្គមយើងដឹកនាំសត្វតែស្រ័យខាយើងមានសុខសន្តិភាពប៉ុណ្ណឹងតែនៅពេលដែលប្រសិទ្ធជួយរួមកិច្ចការងារសង្គមដែលជារងជាតិជាកម្មនៃទីនេះហ្នឹងនៅសិលធម៌មានការគោរពគ្នាហើយចេះផ្ដល់អនុគ្រោះមេត្តាសន្តោសប្រុសប្រណីដល់គ្នាទៅប៉ុណ្ណឹងអរគុណអរគុណចា៎គណៈអរគុណកូនកូនម្ចាស់សម្រាប់អរច្រើនពោញាតិញោមនេះជាអីវ៉ាន់របស់គុណម្ចាស់ដែលត្រូវបានបណ្ដាញចេញហើយគេរើមកខាងក្រៅមែនទេទៅធម្មយាត្រារបស់ព្រះសង្ឃនិងយុវជនហ្នឹងក្នុងគោលបំណងហ្នឹងគឺដើម្បីផ្សព្វផ្សាយតេតងទៅនឹងសិល5ហើយមួយទៀតហ្នឹងគឺយើងដើម្បីឧទ្ទិសកុសលផលបុណ្យដល់វីរជនស្នេហាជាតិមួយចំនួនដែលលោកបានលះបង់ដើម្បីជាតិសាសនារបស់យើងហើយបន្ទាប់ពីលោកបានចូលរួមសកម្មភាពជាមួយយុវជនហើយនឹងប្រសង់ដែលលោកបានធ្វើធម្មយាត្រានៅសួនសខេងហើយដង្ហែមកដល់វិមានឯករាជ្យហ្នឹងមួយថ្ងៃក្រោយមកនៅពេលយប់ក៏មានការហៅទៅសួរពីបគូចៅអធិការហើយថ្ងៃបន្ទាប់មួយទៀតគឺមានន័យថាស្អែកឡើងហ្នឹងក៏ចៅអធិការលោកបានហៅទៅសួរហើយលោកបានមានអធិរាជឯកាថានឹងមានបន្តហើយគុណម្ចាស់ដែលចូលរួមក្នុងសកម្មភាពនឹងបន្តគង់នៅវត្តនឹងទៀតទេហើយលោកទុករយៈពេល3ថ្ងៃនៅក្នុងការបណ្ដិញគុណម្ចាស់ចេញពីវត្តហើយនេះគឺជាថ្ងៃទី3ផងដែរជាវិធីវិធីរបស់លោកមានន័យថាជាវិធីសាស្ត្ររបស់លោកបើសិនជាក្នុងថ្ងៃទី3នឹងគុណម្ចាស់មិនបានចេញពីវត្តទេគឺនឹងមានការវៃសោហើយនឹងរើអីវ៉ាន់លោកចេញហើយនេះគឺជាថ្ងៃទី3ហើយ
នៃការបណ្ដាញចេញហើយយុវជនដែលចូលរួមជាពិសេសប្រសង់យុវជនដែលចូលរួមនៅក្នុងសកម្មភាពធម្មយាត្រានឹងគឺលោកបានទៅជួបចរចាហើយជាមួយចៅអធិការជាច្រើនលើកមិនជាច្រើនលើកទេគឺរយៈពេល2ដងមានន័យថាលើកទី1គឺលោកអនុញ្ញាតឲ្យគុណម្ចាស់នឹងនៅធម្មតាទេប៉ុន្តែក្រោយពីក្រមយុវជននឹងប្រសង់បានចេញអំពីវត្តដំរីសទៅកាន់វត្តរៀងអង្គក៏មានការប្រជុំជាសង្កាត់មួយដែលលើកហេតុផលថានឹងមិនបន្តឲ្យលោកនៅជាបន្តទៀតទេហើយរហូតមកដល់ថ្ងៃទី3នេះក៏មានការជួបចរចាជាមួយយុវជននិងប្រសង់ផងដែរគឺសុំចរចានិងសម្របសម្រួលជាមួយលោកប៉ុន្តែលោកដាច់អហង្ការថានឹងមិនបន្តឲ្យស្នាក់នៅបន្តទៀតទេទោះក្នុងលក្ខណៈណាក៏ដោយមានន័យថាក្រុមយុវជនរបស់យើងនឹងព្យាយាមនិយាយលក្ខណ្ឌមួយលោកហើយធ្វើបែបណាដើម្បីឲ្យលោកនឹងអាចគង់នៅសិក្សាបន្តទៀតព្រោះថាលោកកំពុងតែសិក្សានៅក្នុងសកលវិទ្យាល័យមួយហើយសកម្មភាពទាំងអស់នេះគឺយើងមានការសោកស្ដាយមែនទែននៅពេលដែលប្រសង់លោកបានចូលរួមជាមួយនឹងកិច្ចការងារសង្គមត្រូវបានអញ្ញាតត្រូវបានអ្នកគ្រប់គ្រងវត្តគណៈគ្រប់គ្រងវត្តលោកមិនពេញចិត្តហើយធ្វើការបណ្ដឹងចេញប្រសង់នេះជាគំរូមួយដែលអាចជះឥទ្ធិពលទៅពីអនាគតផងដែរព្រោះយើងមើលឃើញថានៅពេលដែលប្រសង់ចូលរួមនៅក្នុងកិច្ចការងារសង្គមហើយមានការធ្វើបុកធ្វើទុកបុកម្នេញពីមន្ត្រីអញ្ញាធម៌ឬក៏ប្រសង់ដូចគ្នាដែលលោកគង់នៅក្នុងវត្តនឹងមិនអោយលោកស្នាក់នៅបន្តគឺវាពិតជាមានផលជាទៅពេលអនាគតមែនទែនវាធ្វើឲ្យប្រសង់ដែលមានឆន្ទៈនៅក្នុងការចូលរួមកិច្ចការងារសង្គមនៅពេលអនាគតឬក្នុងពេលក្រោយទៀតនឹងលោកអាចនឹងមានហ៊ានចូលរួមដោយឃើញសកម្មភាពនៃការធ្វើបែបនេះអញ្ចឹងជាសំណូមពររបស់ខ្ញុំបកអនាអាត្មាភាពផងដែរគឺសំណូមពរឲ្យចៅអធិការជាពិសេសគឺគណៈគ្រប់គ្រងវត្តនៅពេលដែលប្រសង់ចូលរួមនៅក្នុងការកិច្ចការងារសង្គមដើម្បីជួយជាតិជួយស្អាលចំពោះរឿងសាសនាហើយជាពិសេសសកម្មភាពនេះគឺជាសកម្មភាពបែបអហិង្សាធម្មតាទេមិនមែនជាសកម្មភាពធំដុំណាមួយរហូតទៅដល់ការធ្វើបាតកម្មវិកតកម្មឬក៏ធ្វើសកម្មភាពណាមួយដែលប៉ះពាល់ទៅដល់ស្ថាប័នណាមួយទេមានន័យថាយើងធ្វើហ្នឹងគឺក្នុងនាមជាយុវជនអ្នកចូលរួមកិច្ចការងារសង្គមអ្នកឈឺឆ្អាលអ្នកដឹងឮចំពោះបញ្ហាជាតិហើយយើងគ្រាន់តែឧទ្ទិសកុសលផលបុណ្យទាំងអស់ហ្នឹងជូនដល់មានន័យថាវីរជនដែលលោកស្នេហាជាតិដែលលោកលះបង់ដើម្បីជាតិមាតុភូមិយើងតែប៉ុណ្ណោះប៉ុន្តែអ្វីដែលជាលទ្ធផលគឺយើងឃើញថាមានការបណ្ដឹងចេញប្រសង់ចេញពីវត្តហើយបញ្ឈប់ឲ្យលោកស្នាក់នៅក្នុងពេលដែលលោកធ្វើសកម្មភាពទាំងអស់នេះបងញាតិញោមនេះជាអីវ៉ាន់របស់លោកហើយយើងមានការសោកស្ដាយមែនទែននៅពេលដែលប្រសង់យុវជនរបស់យើងព្យាយាមចរចារោគដំណោះស្រាយផ្លូវចេញណាមួយជាមួយលោកប៉ុន្តែលោកនៅតែមិនយល់ព្រមចំពោះដំណោះស្រាយឬក៏ផ្លូវចេញដើម្បីឲ្យគុណម្ចាស់នឹងបានគង់នៅបន្តទៀតចរន្តពញញុំនេះជាគុណម្ចាស់ដែលត្រូវបានបណ្ដឹងចេញពីវត្ត
ហើយក៏មានការចូលរួមតាមដានពីញោមអង្គការសង្គមស៊ីវិលក៏ដូចជាស្ថាប័នច្រើនទៀតចំពោះរឿងនេះអឺខ្ញុំនិយាយថាសូម8ថ្ងៃឲ្យញាចរន្តពោញញោមហើយខាងប្រសងនឹងជួយសម្រួលសម្រាប់ទីស្នាក់នៅបណ្ដោះលោកបណ្ដោះសន្ធហើយយើងកំពុងតែចរចារឿងនឹងដែរតើតើគូឲ្យលោកស្នាក់នៅបន្តនៅក្នុងវត្តណាហើយយើងកំពុងតែជជែកទៅលើរឿងហ្នឹងនិយាយរួមទៅចំពោះរឿងនេះគឺជារឿងមួយដែលគណៈគ្រប់គ្រងវត្តលោកធ្វើមកលើសកម្មភាពដែលលោកធ្វើមកលើប្រសងដែលចូលរួមកិច្ចការងារសង្គមហ្នឹងគឺធ្វើឲ្យបានមកបាត់ចាំបាច់ហើយចង់បាត់ឆ្នាំហ្នឹងក៏វាមិនមានដែរបាទអញ្ចឹងលឹងបន្តទៅថ្ងៃនេះបន្តទៅបងបងសិនទៅជីជីធម្មតាទេបាត់ឆ្នាំទៅបាត់យូរឆ្នាំបាត់បាត់ហើយស្មានដល់តម្រៃសនពីដើមមកអត់មានហ្នឹងមកឆ្លងទៅមុនមកទៅគេដើមមានសកលអវត្តអរគុណតែអ្នកមុនមកខ្លាំងនឹងគេចាំមានពីគាត់ហើយប្រឡងទៅមិនចាំមកឲ្យយល់មុនមកគេខ្លាំងនឹងគេទៅធ្វើឲ្យគេឲ្យមើលពីគួរគាត់ទៅប៉ះមកមកធ្វើឲ្យប៉ះមកសាំគាត់ទៅអូខេតាមមកឲ្យរំខានគេនេះតាមទីគេមកនេះរត់បបបយវ៉ាន់ចាញ់អត់ណូយកច្រឡំនេះជាដឹកនាំជាយ៉ាងណាគេអ្នកកាន់កាប់មកទៅមកទៅបានអង្គអាចនឹងយល់ដូចគ្នាទេចាមកប៉ុណ្ណឹងណាអត់ហ្នឹងមើលទៅនេះទីកណ្ដាលវិទ្យាសំខាន់របស់នៃ
ចរន្តពោញាតិញោមកំពុងមើលការឡាយហើយនេះជាសកម្មភាពនៃការបណ្ដឹងចេញប្រសងដែលគង់នៅវត្តរិសោះហើយដែលលោកចូលរួមធ្វើធម្មយាត្រាកាលពីថ្ងៃទី10ដើម្បីបង្សកលឧទ្ទិសកុសលជូនលោកបណ្ឌិតកែមលីហើយបន្ទាប់ពីការចរចាលើកទី1យើងបានចរចាលើកទី1ចារទៅកាលហ្នឹងលោកអនុញ្ញាតឲ្យនៅធម្មតាទេតែក្រោយមកគឺមានការប្រែប្រួលហើយលោកដាច់អហង្ការថាមិនព្រមឲ្យលោកស្នាក់នៅបន្តទៀតទេហើយត្រូវតែឲ្យលោកចេញពីវត្តជាដាច់ខាតហើយជាពិសេសគឺលោកទៅពេលឲ្យ3ថ្ងៃហើយនេះជាថ្ងៃទី3នៃការទុកពេលរបស់លោកហើយយើងក៏បានចរចាព្យាយាមរកដំណោះស្រាយជាមួយលោកដែរតែលោកនៅតែមិនព្រមទទួលយកលក្ខខណ្ឌរបស់យើងហើយលោកនៅតែជជែកដាក់អហង្ការថាមិនព្រមឲ្យលោកនៅបន្តទៀតទេហើយម៉ោង5នេះគឺនឹងរើអីវ៉ាន់នឹងរើអីវ៉ាន់ហើយនេះគឺជាអីវ៉ាន់របស់គុណម្ចាស់ដែលគង់នៅក្នុងវត្តរៃសរនេះគឺបានប្រមូលចាញ់មកក្រៅហើយដោយមិនប្រមូលទៀតគឺលោកនឹងមានវិធានការផ្សេងផ្សេងទៀតដើម្បីវាយសរឬក៏ធ្វើសកម្មភាពណាមួយដើម្បីយកអីវ៉ាន់នឹងចេញបាទនេះជាវ៉ាន់របស់លោកហើយគាត់លោកគឺនៅខាងលើនេះជាវ៉ាន់របស់លោកចាប់ដើមមកជួលមកហើយហើយសម្រាប់ក្រុមអាត្មាហ្នឹងគឺជាអ្នកដែលធ្វើធម្មយាត្រាគឺមានពិតជាមានការសោកស្ដាយមែនទែនចំពោះការបណ្ដាញចេញចំពោះប្រសង់ដែលលោកសកម្មនៅក្នុងការចូលរួមកិច្ចការងារសង្គមក៏ដូចជាធ្វើសកម្មភាពផ្សេងផ្សេងដើម្បីផ្សព្វផ្សាយទៅនឹងសិល5ឧទ្ទិសកុសលជូនលោកបណ្ឌិតកែមលីដែលត្រូវបានប្រជាអតិកាបណ្ដាញចេញពីវត្តមិនអោយលោកស្នាក់នៅបន្តគ្រាន់តែជាសកម្មភាពដែលយើងធ្វើហ្នឹងគឺដើម្បីទៅផ្សព្វផ្សាយសិល5ឧទ្ទិសកុសលដល់វីរជនស្នេហាជាតិដែលលោកបានលះបង់កន្លងមកយើងហើយនេះជាគុណម្ចាស់ដែលត្រូវបានមិនអោយស្នាក់នៅបន្តកណាទាំងគុណម្ចាស់ដែលត្រូវបានបណ្ដាញចេញហ្នឹងគឺពនាមសង្ឃរទ្ធីហើយរកលោកគង់នៅក្នុងវត្តរៃសរនេះនេះគុណម្ចាស់ណាអាត្មាអាចភាសញោមបានព្រោះអាត្មាចង់សួរតេតងទៅនឹងអារម្មណ៍តើតើនៅពេលដែលឃើញសកម្មភាពនៃការបណ្ដាញចេញបែបនេះតើញោមមានអារម្មណ៍បែបណាសម្រាប់ខ្ញុំកណាខ្ញុំកណាថាពិតវាដូចជាមិនមែនជាវត្តសាសនាវាដូចជាការបំបត្តិបុគ្គលគ្រាន់តែព្រះអង្គរូបចូលរួមក្នុងសង្គមសង្ហែក្បួនធម្មយាត្រារំលឹកដល់ការស្លាប់របស់
បណ្ឌិតកែមលីដែលជាចៅអធិការទីនេះវត្តដំរីសស្ដាប់ឲ្យច្បាស់វត្តដំរីសដែលជាចៅអធិការបណ្ឌិតព្រះអង្គចេញពីគាត់វិញវាអត់សមជាពុទ្ធសាសនាក្នុងនាមពុទ្ធសាសនាគឺមានសិលធម៌ក្នុងខ្លួនមានការមិនអសូរមានការលើកលែងប៉ុន្តែនេះមិនមែនជាពុទ្ធសាសនាទេការដឹកនាំវត្តដែលជាផ្ទុយទៅវិញអានឹងយើងមើលឃើញជាក់ស្ដែងទៅតាមសង្គមបច្ចុប្បន្ននេះហើយឥឡូវនេះគឺក្នុងនាមខ្ញុំជាយុវជនអ្នកធ្វើធម្មយាត្រានឹងដែរខ្ញុំពីករណីពិតជាមានចិត្តក្តុកក្តួលខ្លាំងមែនទែនវាដែលឃើញសង្គមរបស់យើងដែលជាកលាប់ចាក់ទៅបែបហ្នឹងវិញហើយយកដូចយើងថាអង្គរមាសបង្គួយខ្លាចជាជាមាសខ្លាចជាសំណអញ្ចឹងមានថាអាក្រក់យកអាក្រក់ទៅជាល្អដែលជាយកល្អទៅជាអាក្រក់វិញអញ្ចឹងយើងមានថាសង្គមហ្នឹងវាអត់អាចយុត្តិធម៌ណាចំពោះអ្នកត្រឹមត្រូវចំពោះអ្នកដែលស្រឡាញ់សង្គមអ្នកដែលចង់ចែករំលែកនៅចំណេះដឹងក្នុងសង្គមដើម្បីធ្វើការងារសង្គមបែរជារឿងវាមិនដល់ផលទេវតាដូចជាទេវតាមិនមានផ្លែសម្រាប់ព្រះអង្គទៅវិញអញ្ចឹងយើងមើលថាជាក់ស្ដែងអីវ៉ាន់របស់ព្រះអង្គគឺបានចំមកក្របមកហើយហើយយើងអត់ដឹងថាតើរឿងទៅមុខទៀតតើអាចរកយុត្តិធម៌ឲ្យព្រះអង្គបានទេសូមបញ្ជាក់ពីនាមរបស់ព្រះអង្គផងគុណម្ចាស់កណាវត្តដំរីសកណាអាចសន្តិភាពបាននាមអាត្មាគឺសង្ឃរទ្ធីហើយតកតងនឹងការបណ្ដេញចេញពីសោតដូចជាតើទូបានរងអាយុពលខ្លះណាព្រោះអាត្មាសូមឲ្យញាតិញោមពុទ្ធបរិស័ទនៅប្រទេសកម្ពុជារបស់យើងហើយនៅក្រៅប្រទេសឲ្យបានឃើញថាវត្តនេះជាវត្តដំរីសខេត្តបាត់ដំបងគួរណាតែឲ្យតម្លៃព្រះសង្ឃដែលលោកបានចេញធ្វើណាអប់រំសិលធម៌ក្នុងសង្គមបែរជាមិនលើកតម្លៃឲ្យបែរជាដេញចេញបងណាហើយមើលសកម្មភាពទៅបងណានេះជាសកម្មភាពដែលអេវ៉ាន់ដែលគេរើមកយកមកតម្លាក់មកក្រោមហើយនេះហើយជាចំណុចដែលវារងអយុត្តិធម៌ធ្ងន់ហ្នឹងក៏ហើយញាតិញោមទាំងអស់បើបានដឹងហើយបើបានឮហើយបានឃើញហើយក៏ហើយនឹងអាចនាំពំនាំសានេះទៅដល់ចែករំលែកណាទៅដល់ពុទ្ធបរិស័ទហើយនឹងទៅដល់ញាតិញោមទូទៅទាំងអស់នៅក្រៅប្រទេសក្នុងប្រទេសផងក៏ហើយអាចបានដឹងថារឿងនេះពិតជាមានមែននៅក្នុងប្រទេសកម្ពុជារឿងអយុត្តិធម៌អត់មានពាក្យថាអយុត្តិធម៌សម្រាប់ប្រជាជនទេណាកណាអរគុណច្រើនច្រើនពោញាតិញោមហើយនេះជាវ៉ាន់របស់គុណម្ចាស់ដែលត្រូវបានរើមកខាងក្រមពីមួយបាននេះទេតោះមុនឡើងទៅជាខ្លាំងក៏អត់ហោះ
ង្គឥឡូវនេះយើងកំពុងតែគាត់មិនចាស់សុំតឡាងសិលីនៅសាយើងកំពុងឡើងតឡាងតាណាបងវាអស់កំពុងរលេងហ្នឹងហើយសុំពេទ្យប្រគេនហើយនឹងជំរាបជូនញោមផងដែរឥឡូវនេះយើងកំពុងតែស្ថិតនៅក្នុងវត្តដំរីតនៅឡើយទេហើយនេះជាអីវ៉ាន់ដែលព្រះអង្គរិទ្ធីដែលបានទៅចូលរួមសកម្មភាពអមយាត្រាជាមួយនឹងក្រុមយុវជនក្រុមជីវរដ្ឋថ្ងៃមុនហ្នឹងឥឡូវព្រះអង្គគ្រូបានសម្រេចចិត្តថាមិនអោយលោកស្នាក់នៅទៀតទេព្រោះយើងបានចរចាឲ្យមែនទែនទៅស្មារតីបានជជែកជាមួយលោករយៈពេល3ម៉ោងដើម្បីចរចាជាមួយលោកសូមអនុគ្រោះលោកសូមវល់លោកដើម្បីឲ្យលោកអនុគ្រោះឲ្យព្រះអង្គទីដើម្បីស្នាក់នៅបន្តទៅទៀតព្រោះលោកកំពុងតែពុទ្ធតសារិនសោតអញ្ចឹងក្រុមយុវជនក៏ដូចជាប្រសងដែលបានមកសម្របសម្រួលឬក៏សំវល់កលោកហ្នឹងគឺដើម្បីឲ្យព្រះអង្គគ្រូចៅអធិការព្រមទាំងគណៈសង្ឃមួយចំនួនប៉ុន្តែនៅខាងនោះយើងអត់មានសមត្ថភាពព្រះអង្គគ្រូគឺសតផ្សេងស្ដាំទេយើងមានប្រសងមួយចំនួនដែលលោកមានទូរទស្សន៍ខ្លះខ្លះដែរនៅក្នុងវត្តអញ្ចឹងយើងក៏បានចរចាជាមួយលោកដើម្បីឲ្យលោកអនុសួរឲ្យព្រះអង្គរិទ្ធីដើម្បីបន្តស្នាក់នៅទីនេះបុលោកកំពុងតែសិក្សារៀនសូត្រក៏ប៉ុន្តែលទ្ធផលចុងក្រោយនៃការចរចារបស់យើងការសំអង្វរករបស់យើងមិនត្រូវបានលើកលែងដោយឲ្យព្រះអង្គរិទ្ធីទេអញ្ចឹងលោកដាច់អហង្ការថាលោកត្រូវតែចេញបើទោះបីលោកទៅនៅកន្លែងណាក៏ដោយប៉ុន្តែសូមឲ្យចេញពីកន្លែងនេះចឹងទៅហើយជាចុងក្រោយបានន័យថាអាត្មាក៏បានប្រាប់លោកដែរថាសូមឲ្យលោកបន្តនៅទៀតហើយអីវ៉ាន់ហ្នឹងក៏អត់ចង់យកដែរព្រោះយើងអត់ទាន់បានរងវត្តនៅបានអីចឹងណាប៉ុន្តែគេមានចម្រិតបានន័យថាលោកនិយាយពីថ្ងៃមុនលោកថាផ្ដោតអត្តភាពឲ្យលោកនៅបាន3ថ្ងៃប៉ុន្តែរហូតមកដល់ពេលនេះលោកគ្រប់ចំនួន3ថ្ងៃហើយអញ្ចឹង3ថ្ងៃថ្ងៃចុងក្រោយលោកកំណត់ឲ្យត្រឹមម៉ោង5អញ្ចឹងម៉ោង5បើសិនតែយើងមិនបានរើអីវ៉ាន់យើងមិនបានជញ្ជូនអីវ៉ាន់ចេញទេមិនបានចាក់សោរឬដោយខ្លួនឯងទេលោកគឺជាអ្នកជួនអញ្ចឹងយើងក៏សម្រេចចិត្តថាអត់រើទេមុនដំបូងអញ្ចឹងលោកក៏សម្រេចចិត្តថាទៅវាយសោរបងយើងហើយយើងក៏មានវីដេអូដែរកូនសិស្សបានយកញញួរមកដំសោរលោកផងដែរប៉ុន្តែអាមិនបានឡាយប្រាប់ញោមទេដោយសារនឹងជាអីដែលអាចចង់ប្រាប់ញោមគឺដោយសារតែព្រះអង្គគ្រូមិនអាចអនុញ្ញាតឲ្យលោកនៅបន្តទៀតអញ្ចឹងក៏សម្រាប់ចិត្តថាជូនអីវ៉ាន់ចេញមកអញ្ចឹងជាការសោកស្ដាយញញឹមសោកស្ដាយសម្រាប់ម៉ាក្នុងជីវិតសង្ឃនេះបានន័យថាទឹកចិត្តដែលស្រឡាញ់សង្គមទឹកចិត្តដែលស្នេហាជាទឹកចិត្តក្នុងភេទជាគារវៈដូចអោក្នុងភេទជាបព្វជិតដូចគ្នាសន្តោសយើងក៏មានការសោកស្ដាយមែនទែនដែលលោកលះបង់ពេលវេលាលោកលះបង់សេចក្តីសោកបានន័យថារឿងមួយចំនួនដែលអ្នកដតីមិនហ៊ានធ្វើប៉ុន្តែលោកបែរទៅចូលរួមជាមួយនឹងពួកយើងដើម្បីប្រយោជន៍រួមដើម្បីប្រយោជន៍សង្គមទាំងអស់គ្នាប៉ុន្តែលទ្ធផលចុងក្រោយយើងទទួលបានការបណ្ដឹងចេញមិនមានឱកាសក្នុងការស្ដាប់នៅទីនេះបន្តទៀតអញ្ចឹងខ្ញុំកាណាអាត្មាភាពសូមសំណូមពរទៅឲ្យមហាជនទាំងអស់បានដឹងផងដែរហើយជាការសំណូមពរសូមឲ្យកាណាជាម្ចាស់គ្រប់ព្រះអង្គជាពិសេសគឺថ្នាក់ដឹកនាំសូមឲ្យមានមេត្តាធម៌មានមេត្តាករណាមុទិតាចំពោះកូនចៅមានការលើកលែង
អឺគួរតែត្រេកអរគួរតែសប្បាយចិត្តនៅពេលដែលកូនចៅហ៊ានអឺចូលរួមការងារសង្គមចូលរួមអឺសកម្មភាពមួយចំនួននៅក្នុងសង្គមដែលជាសកម្មភាពរបស់ជនមនុស្សដែលជាសកម្មភាពអឺលើកទួយសង្គមយើងអត់មានភាពចម្រើនឲ្យជាប្រមានសក្តីសុខអញ្ចឹងគួរតែគ្រប់គ្រងអឺគណៈកម្មការស្មារតីមិនមានអីច្រើនទេសូមអរព្រគុណច្រើនហើយនឹងអរគុណកណ្ដាលសូមសួរតាកតងទៅនឹងដំណោះស្រាយបន្ទាប់ថាតើគុណម្ចាស់នឹងជាដំណោះស្រាយថាតើដំណោះនឹងថាតើពួកយើងគួរទៅកន្លែងណាដើម្បីឲ្យលោកស្នាក់នៅបន្ទាប់ទៀតអឺមែនទែនទៅមកដល់ពេលនេះយើងមិនទាន់ទទួលបានព័ត៌មានឬក៏ទីស្នាក់នៅរបស់លោកទេអញ្ចឹងយើងនឹងបន្តការស្នើសុំទៅមន្ត្រីសង្ឃដែលលោកអាចអនុគ្រោះឬក៏ធ្វើយ៉ាងម៉េចដើម្បីឲ្យលោកមានកន្លែងស្នាក់នៅបន្តការសិក្សារៀនសូត្ររបស់លោកតទៅមុខបានព្រោះយើងមកដល់ពេលនេះយើងក៏ស្ទើរមានកន្លែងត្រូវស្នាក់នៅទេព្រោះឥឡូវនេះយើងបានជញ្ជូនបានន័យថាយើងកំពុងតែយកអីវ៉ាន់ចេញពីបន្ទប់របស់យើងតែកន្លែងដើម្បីឲ្យស្ដាប់ទៀតដាក់បានមកយើងជិបស៊ីដុនកើតទេកណាពោអាចារ្យពូនេះជាវ៉ាន់គុណម្ចាស់ទៅបងខំយ៉ាងណាគេដល់នេះសូមសួរតេតងទៅនឹងការយល់ឃើញផងនៃការបណ្ដាញចេញថាតើគុណចាស់យល់ឃើញបែបណាចំពោះទស្សនៈបែបនេះកណ្ដាលទៀត